លោកសខេងជំរុញឲ្យមេដឹកនាំវៀតណាមហាមពលរដ្ឋរបស់ខ្លួនពីការជួលដីពលរដ្ឋខ្មែរនៅតាមព្រំដែនគណៈបក្សសង្គ្រោះជាតិចាត់ទុកដោយការបង្គាប់ចាប់ខ្លួនលោកសំរងស៊ីជាករណីនយោបាយសមាជិកក្រុងបាត់ដំបងរុះរើផ្ទះរបស់ពលរដ្ឋលើដីគម្រោងសួនសាធារណៈសកម្មជនប្រៃឈើខេត្តមណ្ឌលគិរីប្តឹងប៉ូលីសនិងមន្ត្រីប្រៃឈើពីបទឃុបឃិតជាមួយវៀតណាមកាប់ឈើក្នុងដែនដីខ្មែររួមនឹងព័ត៌មានដទៃទៀតពីទូរទស្សន៍អាស៊ីសេរីសម្រាប់ថ្ងៃពុធទី6ខែមករាឆ្នាំ2016ពីរដ្ឋធានី Washington ខ្ញុំបាទតាំងសារដាសូមជម្រាបសួរលោកអ្នកនាងកញ្ញាទាំងអស់ជាទីមេត្រីខ្ញុំបាទសូមស្វាគមន៍លោកអ្នកនាងកញ្ញាក្នុងកម្មវិធីផ្សាយផ្ទាល់របស់ទូរទស្សន៍អាស៊ីសេរីជាបន្តទៅទៀតនេះខ្ញុំបាទសូមជូនព័ត៌មានពិស្ដាលោកសខេងឧបនាយករដ្ឋមន្ត្រីនិងជារដ្ឋមន្ត្រីក្រសួងមហាផ្ទៃប្រកាសកាលពីថ្ងៃទី6ខែមករានេះថាចាប់ពីពេលនេះតទៅវៀតណាមនឹងឈប់ជួលដីខ្មែរដែលហើយពិចារណាលើការជួលដីទាំងអស់តាមបណ្ដោយព្រំដែននៃប្រទេសទាំងពីរឡើងវិញលោកសខេងថ្លែងដូច្នេះបន្ទាប់ពីកិច្ចប្រជុំការងារជាមួយមន្ត្រីពន្ធនាគារនៅក្រសួងមហាផ្ទៃដោយអះអាងថារដ្ឋាភិបាលវៀតណាមបានសម្រេចឲ្យឈប់ពលរដ្ឋរបស់ខ្លួនជួលដីខ្មែរនៅតាមបណ្ដោយព្រំដែននិងប្រគល់ដីទាំងអស់នោះមកឲ្យកម្ពុជាវិញកាលពីពេលថ្មីៗនេះប្រមុខរដ្ឋាភិបាលកម្ពុជាបានស្នើដល់ភាគីវៀតណាមឲ្យឈប់ជួលដីខ្មែរនៅតាមព្រំដែនព្រោះការជួលដីនោះមិនបានផ្ដល់ផលប្រយោជន៍ដល់ពលរដ្ឋកម្ពុជានៅតាមព្រំដែនឡើយលោកអ្នកនាងទស្សនិកជនជាទីមេត្រីលោកសំរងស៊ីបានថ្លែងនៅលើទំព័របណ្ដាញសង្គម Facebook របស់លោកថាក្រៅពីការបាត់បង់ដែនដីគោកដោយសារការបង្ខិតខ្សែបន្ទាត់ព្រំដែនចូលកម្ពុជាដោយប្រទេសវៀតណាមកម្ពុជាបានបាត់បង់ដែនសមុទ្រទាំងខាងលិចទាំងខាងកើតដោយសារសន្ធិសញ្ញាព្រំដែនដែលរដ្ឋអំណាចកម្ពុជាបានចុះហត្ថលេខាជាមួយប្រទេសជិតខាងក្នុងអំឡុងទសវត្សឆ្នាំ1980លោកថាវៀតណាមនិងថៃបានហែកដែនសមុទ្រកម្ពុជាមួយផ្នែកធំចែកគ្នាហើយបានបិទច្រកទឹកមិនឲ្យកម្ពុជាមានសិទ្ធិចេញចូលសមុទ្រអន្តរជាតិបានដោយសេរីលោកថាថៃបានយកដែនសមុទ្រកម្ពុជាអស់ទំហំ30000គីឡូម៉ែត្រក្រឡាហើយប្រទេសវៀតណាមក៏បានយកដែនសមុទ្រកម្ពុជាអស់ទំហំ30000គីឡូម៉ែត្រក្រឡាថែមទៀតលើពីនេះវៀតណាមនៅចង់ដណ្ដើមពីកម្ពុជានៅដែនសមុទ្រដែលស្ថិតនៅចំពីមុខខេត្តកំពតនិងខេត្តកែប10000គីឡូម៉ែត្រក្រឡាបានថែមទៀតប៉ុន្តែប្រធានគណៈកម្មាធិការទទួលបន្ទុកកិច្ចការព្រំដែនកម្ពុជាលោកវ៉ាកំហុងអះអាងថាកម្ពុជាមិនទាន់ធ្វើការវាស់វែងដែនទឹកជាមួយវៀតណាមនិងថៃនៅឡើយទេដូច្នេះតើលោកសំរងស៊ីបានទួលលេខពីការបាត់បង់ដែនទឹកនេះមកពីណាខ្ញុំមិនទាន់បានឃើញអីឯកសាររបស់ឯកតណាមណាងនឹងផងខ្ញុំមិនទាន់បានឃើញទេអញ្ចឹងខ្ញុំមិនសុំមិនធ្វើអត្ថាធិប្បាយទេបាទខ្ញុំសួរថាបាត់បង់ឬទេខ្ញុំមិនទាន់បានកំណត់ព្រំដែនផងឯកតដឹងថាវាអត់ទាន់កំណត់ព្រំដែនទៅសមុទ្រជាមួយវៀតណាមជាមួយថៃនៅឡើយទេបាទបច្ចុប្បន្នលោកសំរងស៊ីកំពុងស្នាក់នៅក្រៅប្រទេសដើម្បីគេចខ្លួនពីការតាមចាប់របស់តុលាការក្នុងសំណុំរឿងព្រំដែនចំនួន2លោកណានីងជាទីមេត្រីបញ្ហាជំរងចម្រាស់ព្រំដែនកម្ពុជានិងវៀតណាមនៅតែបន្តកើតមានថ្មីត្បិតតែភាគីទាំងពីរខិតខំបន្តបោះបង្គោលខណ្ឌស៊ីម៉ាដើម្បីបញ្ចប់អរិយភាពនឹងគ្នាតាមខ្សែបន្ទាត់ព្រំដែនក៏ដោយថ្មីៗនេះពលរដ្ឋនៅខេត្តតាកែវអះអាងថាដីនៅចំណុចថ្ម3ដុំរបស់កម្ពុជាត្រូវបានភាគីវៀតណាមរំលោភយកបន្ថែមទៀតលោកមមនីរដ្ឋរាជការព័ត៌មាននេះលោកនាងគីទីមេត្រីនៅពេលនេះក្រុមការងារចុះពិនិត្យមើលព្រំដែនដែលមានលោកកែមលៃនិងក្រុមយុវជនមួយចំនួនផងកំពុងធ្វើដំណើរតាមអូបទៅកាន់តំបន់ថ្ម3ដុំនៃដែលស្ថិតនៅក្នុងស្រុកបរិយជលសាខេត្តតាកែវបើតាមសេចក្តីរាយការណ៍ពីវិជាពលរដ្ឋនៅតំបន់នោះឲ្យដឹងថាប្រទេសវៀតណាមកំពុងតែរំលោភយកថ្ម3ដុំដែលស្ថិតនៅក្នុងអធិបតេយ្យរបស់កម្ពុជាអរណាលោកតា
ថ្មីបើចំនួនព្រំដែនដោយពាក្យសម្ដីរវាងកម្ពុជាជាមួយប្រទេសវៀតណាមពុំមែនជារឿងថ្មីសម្រាប់បដិបត្តិនយោបាយក្នុងដំណាក់កាលចុងក្រោយនេះក្តីក៏ប៉ុន្តែពលរដ្ឋកម្ពុជារស់នៅតាមខ្សែបន្ទាត់ព្រំដែនត្អូញត្អែរថាភាគីវៀតណាមពុំដែលបានគោរពកិច្ចព្រមព្រៀងស្ដីពីអធិបតេយ្យភាពរបស់កម្ពុជាម្ដងណាឡើយអ្នកភូមិរស់នៅភូមិថ្ម3ដុំឃុំកំពង់ប្រសាំងស្រុកបរិយជលសាខេត្តតាកែវលោកខុនសាខឿនបានដឹងថាដីនៅចំណុចថ្ម3ដុំដែលពីដើមគឺជាទឹកដីរបស់កម្ពុជាក៏ប៉ុន្តែពេលនេះតំបន់នោះបានក្លាយជាតំបន់ដែលគ្រប់គ្រងដោយវៀតណាមមួយផ្នែកទៅហើយដីខ្មែរហ្នឹងវាត្រូវមានតំបន់សអញ្ចឹងបកគោលៈវានៅក្រៅតំបន់សវានៅអែបជាប់នឹងតំបន់សដល់ហើយខាងបរទេសខាងកើតហ្នឹងវេអិនហ្នឹងគឺអត់មានតំបន់សទេតំបន់សរបស់ពួកគាត់ត្រូវបានធ្វើខ្សែអស់ហើយបុកយកតែម្ដងបុកមកដល់បកគោលៈអញ្ចឹងត្រាំបកគោលៈហ្នឹងគេដាក់បន្ទាត់ផានទីហ្នឹងដាក់នៅចំលើបន្ទូលបកគោលៈតែដោយឆ្នាំថ្ងៃ1ខែ2ថ្ងៃ1មករា2015ហ្នឹងខ្ញុំឃើញបន្ទាត់ត្រូវបដូរខ្លះពីលើបន្ទូលបន្ទូលបកគោលៈហ្នឹងរត់ចូលមកផុតតំបន់សខ្មែរទៀតអញ្ចឹងខ្មែរមានតំបន់សទេបើយោងតាមបន្ទាត់ផែនទីដែលគេនៅក្នុង website ហ្នឹងអញ្ចឹងតំបន់ខ្មែរអត់មានតំបន់សទេវាទៅជាពួកគាត់ជាអ្នកមានតំបន់សវិញអញ្ចឹងអាបកូឡាសម្ដេចនាយកដែលគាត់បានកំណត់ហ្នឹងតើគាត់កំពុងតែចាត់ទុកសម្ដេចនាយកជាណាបានគេគាត់ហ៊ានបំពានបន្ទាត់សនេះលើកបន្ទាត់សចាក់ចេញពីបន្ទូលរបស់បកូឡាប៉ុន្តែយើងគិតបីតោះតើខាងនេះគឺជាដីឯគេដែរខាងនេះដីនេះខាងនេះឡាខាងឡាញ់ដុំដើមបើទឹកក្រាំងហ្នឹងខាងដីវៀតណាមដីវៀតណាមបាទចុះនៅខាងលិចប្រែយើងបលាយើងនេះគឺជាបាយនេះគឺរបស់យើងបលាយរបស់យើងបាទហើយនៅខាងនេះដីខ្មែរតែម្ដងបាទឥឡូវនេះគួរដំណើរទៅណាវិញឥឡូវនេះគួរទៅថ្ម3ដុំវិញថ្ម3ដុំបាទថ្ម3ដុំហ្នឹងថាស្ថិតនៅក្នុងដែនដីខ្មែរឬក៏ស្ថិតនៅក្នុងទឹកដីវៀតណាមនេះដីខ្មែរយើងតែយើងជាប់ព្រំដែនគ្នាជាប់ព្រំដែនគ្នាបាទបាទចំណែកអនុប្រធានច្រកថ្ម3ដុំដែលសមមិនបញ្ចេញអត្តសញ្ញាណបានបដិសេធថាដីនៅតំបន់ថ្ម3ដុំគឺស្ថិតនៅក្នុងអធិបតេយ្យរបស់កម្ពុជាផ្ទុយពីការលើកឡើងនេះព្រះជាពរដ្ឋដែលរស់នៅឃុំកំពង់ក្រសាំងអាងថាដីនៅចំណុចថ្ម3ដុំគឺដីមួយផ្នែកនិងថ្ម2ដុំត្រូវបានវៀតណាមគ្រប់គ្រងរួចទៅហើយភាពចម្រូងចម្រាសនេះកើតឡើងក្រោយពីកម្ពុជានិងវៀតណាមកំណត់ព្រំដែនរួចមកកាលពីឆ្នាំ2014ពលគឺកម្ពុជានៅសល់តែបរិវេណដីមួយផ្នែកនិងថ្ម1ដុំប៉ុណ្ណោះមកបាត់ហើយបាត់ហើយលោកកែមលីអ្នកស្រាវជ្រាវការអភិវឌ្ឍសង្គមដែលចុះអង្កេតដោយផ្ទាល់ទីតាំងនៃតំបន់ថ្ម3ដុំយល់ឃើញថាខ្សែបន្ទាត់ព្រំដែនគឺបង្ហាញថាវៀតណាមហាក់មានប្រៀបលើកម្ពុជាក្រោយពីបោះបង្គោលព្រំដែនរួចថាបាល់ត្រូវយកចិត្តទុកដាក់ដើម្បីកសាងនៅអាហេដ្ឋារចនាសម្ព័ន្ធរដ្ឋបាលសិនប៉ូលីសកន្លែងប៉ូលីសកន្លែង PM កន្លែងរដ្ឋបាលសាធារណៈខណ្ឌសាលាឃុំភូមិស្នាក់ការភូមិអីដើម្បីឲ្យដឹងថាវាជាវប្បធម៌វាជាទឹកដីរបស់យើងមែនអនសាទី2ត្រូវកសាងវត្តអារាមទី8សាលារៀនអីនៅតាមព្រំដែនហើយថារចនាសម្ព័ន្ធរូបវន្តដើម្បីឲ្យប្រជាពលរដ្ឋអាចរស់នៅបានប្រជាពលរដ្ឋជារបងការពារដ៏ធំអនសាទី3ខ្ញុំគិតថាអ្នកធំអ្នកមានដីច្រើននេះ
្រសិនបើខ្លួនមិនអាចធ្វើបានលក់ឲ្យប្រជាពលរដ្ឋដែលអាចរស់នៅបានហើយមិនអាចអនុញ្ញាតឲ្យជួលជាដាច់ខាតអាហ្នឹងវាស្របទៅតាមគោលនយោបាយរបស់ក្រសួងមហាផ្ទៃដែរណារាជរដ្ឋាភិបាលដែរមួយទៀតបើសិនជាថវិកាជាតិច្រើនសន្ធឹកសន្ធាប់ឆ្នាំ2014 15 16ទេបើខ្ញុំវិញគឺខ្ញុំត្រូវតែអភិវឌ្ឍភូមិគំរូនៅតាមព្រំដែនមួយឆ្នាំមួយឆ្នាំ 100-200 ភូមិទៅកន្លែងណាដែលមានភាពប្រសើរកន្លែងណាដែលមានហានិភ័យខ្ពស់ហ្នឹងយើងត្រូវអភិវឌ្ឍភ្លាមហេដ្ឋារចនាសម្ព័ន្ធរូបវន្តទឹកភ្លើងសាលារៀនមន្ទីរពេទ្យហើយនឹងផ្លូវដែលអាចឲ្យប្រជាជនចេញចូលបានរស់ស៊ីបានអាហ្នឹងខ្ញុំគិតថាអាចទទួលបានជោគជ័យបាទទោះជាបែបណាអភិបាលស្រុកបរិយជលសាលោកសុទ្ធខុនច្រានចោលការលើកឡើងនេះលោកនិយាយថាដីនៅតំបន់ថ្ម3ដុំគឺមិនស្ថិតនៅក្រោមការគ្រប់គ្រងរបស់វៀតណាមទេបន្ទាប់ពីបោះបង្គោលព្រំដែនរួចនោះបន្ថែមពីលើនេះលោកតែងតែនាំកម្លាំងល្បាតនៅតាមខ្សែបន្ទាត់ព្រំដែនជាដរាបហេតុនេះពុំមានហេតុផលណាមួយដែលថាដីនៅតំបន់ថ្ម3ដុំស្ថិតក្នុងអធិបតេយ្យរបស់វៀតណាមនោះទេថ្ម3ដុំដែលមានប្រវត្តិរាប់រយឆ្នាំណាស់មកហើយនេះទំហំនៃថ្មនីមួយៗចន្លោះពី2ទៅ3ម៉ែត្រនិងកម្ពស់ប្រមាណ3ម៉ែត្រថ្ម2ដុំនៅប្រគាគ្នាដោយឡែកថ្ម1ដុំផ្សេងទៀតនៅចន្លោះប្រមាណពី4ទៅ5ម៉ែត្រពីគ្នាដីនៅចំណុចថ្ម3ដុំដែលជាប់នឹងខេត្តអានយ៉ាងប្រទេសវៀតណាមគឺស្ថិតនៅចន្លោះបង្គោលព្រំដែនលេខ266និង267កម្ពុជានិងវៀតណាមមានព្រំដែនគោកជាប់គ្នាប្រមាណ 1,270 គីឡូម៉ែត្រមកទល់នឹងពេលបច្ចុប្បន្ននេះទីតាំងថ្ម3ដុំមិនត្រូវបានខាងអាជ្ញាធរកម្ពុជាបើកសិទ្ធិសេរីភាពឲ្យទៅពិនិត្យមើលដោយងាយស្រួលឡើយក្រុមមន្ត្រីនៃការពារព្រំដែនខាងកម្ពុជានិយាយថាការរឹតបន្តឹងដូចនេះគឺជាការស្នើរបស់ភីគីវៀតណាមរឹតតែជាបញ្ហាទៀតនោះគឺថាភីគីវៀតណាមហាមដាច់ខាតមិនឲ្យមានការថតរូបជាវីដេអូសូម្បីថតរូបជាសញ្ញានៅលើទឹកដីកម្ពុជាក្បែរទីតាំងថ្ម3ដុំចំណុចថ្ម3ដុំដែលស្ថិតនៅក្នុងឃុំកំពង់ក្រសាំងស្រុកបរិយជលសាខេត្តតាកែវគឺជាទីតាំងដែលមានវិវាទមួយក្នុងចំណោមទីតាំងវិវាទដទៃទៀតនៅតាមបណ្ដោយខ្សែបន្ទាត់ព្រំដែនរវាងប្រទេសកម្ពុជានិងវៀតណាមខ្ញុំមមនីរតទូរទស្សន៍អាស៊ីសេរីរាយការណ៍ពីស្រុកបរិយជលសាខេត្តតាកែវបានលោកនាងទស្សនវិកជនជាទីមេត្រីមន្ត្រីជាន់ខ្ពស់គណៈបក្សសង្គ្រោះជាតិលើកឡើងថាលោកសំរងស៊ីមិនខ្វល់នឹងនៃការចាប់ខ្លួនលោកជាបន្តបន្ទាប់នោះទេផ្ទុយទៅវិញការចេញនៃការចាប់ខ្លួននេះពីព្រោះគណៈបក្សកាន់អំណាចខ្លាចវត្តមានរបស់លោកសំរងស៊ីដោយសារតែគណៈបក្សកាន់អំណាចបានដឹកនាំប្រទេសជាង30ឆ្នាំមកមានរឿងអយុត្តិធម៌ជាច្រើនកើតឡើងក្នុងសង្គមដែលគណៈបក្សនេះគ្មានសមត្ថភាពដោះស្រាយប្រតិកម្មរបស់គណៈបកប្រឆាំងនេះធ្វើឡើងបន្ទាប់ពីចៅក្រមស៊ើបសួរសាលាដំបងរាជធានីភ្នំពេញបានចេញនាយកចាប់ខ្លួនលោកសំរងស៊ីកាលពីថ្ងៃទី9ខែធ្នូពីបទសុំគំនិតក្នុងអំពើក្លែងបន្លំឯកសារសាធារណៈនិងញុះញង់បង្កឲ្យមានភាពវឹកវរធ្ងន់ធ្ងរដល់សន្តិសុខសង្គមលោកយឹមសវណ្ណអ្នកនាំពាក្យគណៈបកសង្គ្រោះជាតិអះអាងថាសំណុំរឿងរបស់លោកសំរងស៊ីដែលតុលាការចេញនាយកឲ្យចូលខ្លួនបំភ្លឺនិងនាយកបង្គាប់ឲ្យចាប់ខ្លួននោះគឺជាហេតុផលនយោបាយប៉ុណ្ណោះលោកហ៊ុនសែនកាលពីចុងខែតុលាឆ្នាំ2015បានប្រមានលោកសំរងស៊ីថាអាចនឹងជាប់ពន្ធនាគារដោយសារតែ Facebook របស់លោកបង្ហោះឯកសារព្រំដែនរបស់លោកហុងសុខួរលោកនាងទស្សនវិកជនជាទីមេត្រីគណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតកោះជបនៅថ្ងៃពុធនេះប្រកាសបេក្ខជន15នាក់ចុងក្រោយក្នុងចំណោមបេក្ខជនជិត100នាក់ដែលសល់ពីការជម្រុះសម្រាប់ប្រគល់ប្រជែងយកតំណែងអគ្គលេខាធិការនិងអគ្គលេខាធិការរងបេក្ខជន3នាក់នោះរួមមានលោកទេពនិថាអគ្គលេខាធិការកោជបក្នុងតំណែងបច្ចុប្បន្ននិងនាយកអង្គការពុទ្ធសាសនាដើម្បីអភិវឌ្ឍលោកបណ្ឌិតហេងមនីចិន្តាព្រមទាំងនាយកអង្គការខារ៉ាមកម្ពុជាលោកយ៉ាណាវុធ
និងប្រជែងយកតំណែងអគ្គលេខាធិការមួយកន្លែងចំណែកបេក្ខជន12ផ្សេងទៀតសម្រាប់ប្រកួតយកតំណែងអគ្គលេខាធិការរង4រូបរួមមានលោកសុកលតិប៉ោអគ្គលេខាធិការរងបច្ចុប្បន្នលោកនីចារ្យាមន្ត្រីសមាគមការពារសិទ្ធិមនុស្សអាត6និងបេក្ខជនមួយចំនួនទៀតកោជោបតម្រូវឲ្យបេក្ខជនទាំង15នាក់នោះប្រគល់លិខិតកោតទូរបស់ខ្លួនមកកោជោបយ៉ាងយូរត្រឹមថ្ងៃទី13ខែមករានេះជាកំហិតដើម្បីបន្តនីតិវិធីទៀតបានលោកនៅនាងទស្សនិកជនជាទីមេត្រីអាជ្ញាធរក្រុងបាត់ដំបងបានដឹកនាំកម្លាំងសមត្ថកិច្ចចុះរុះរើផ្ទះពលរដ្ឋចំនួន3ខ្នងក្នុងចំណោមពលរដ្ឋជាង300គ្រួសារដែលរស់លើដីគម្រោងសួនសាធារណៈរបស់រដ្ឋក្នុងក្រុងបាត់ដំបងដើម្បីយកដីបែងចែកជូនពលរដ្ឋក្រីក្រនិងរៀបចំសណ្ដាប់ធ្នាប់ក្នុងក្រុងឲ្យមានរបៀបរៀបរយតំណាងពលរដ្ឋលោកហាន់ប៊ុនថាយល់ថាសកម្មភាពនេះជាការបង្ខំឲ្យរូបលោកនិងពលរដ្ឋមួយចំនួនទៀតដែលរស់នៅតំបន់នោះចាក់ចេញពីដីរបស់ខ្លួនដោយមិនបានទទួលសំណងសមរម្យយើងយល់ឃើញថាគឺសមត្ថកិច្ចគឺថ្ងៃនេះគឺដូចជាមិនខ្ញុំមិនយល់ស្របមិនព្រមខ្ញុំខ្ញុំមើលដូចខុសខុសគោលការណ៍ខ្ញុំមើលថាដូចខ្ញុំពៀនដីខ្ញុំទាំងស្រុងហ្មងប៉ិនយើងដឹងថានិយាយដាក់មិនខ្ចីបាទគេជាសមត្ថកិច្ចបាត់អភិបាលរងក្រុងបាត់ដំបងលោកឌីពៅថ្លែងថាមុនពេលសមត្ថកិច្ចចុះរុះរើផ្ទះពលរដ្ឋអាជ្ញាធរបានជូនដំណឹងឲ្យពួកគាត់រុះរើផ្ទះរបស់ខ្លួនចេញពីដីគម្រោងរបស់រដ្ឋជាច្រើនដងមកហើយហើយជាចុងក្រោយនេះក្រុងបានចេញសេចក្តីជូនដំណឹងឲ្យគាត់រុះរើលបងរោងរៀនពាក់ព័ន្ធលើដី82ឡូនេះបានជូនដំណឹងពីថ្ងៃ28ដល់ថ្ងៃ3នេះគឺចប់ប្រហែលម្សិលថ្ងៃនេះទេប៉ុន្តែរូបភាពជាក់ស្ដែងគាត់ទើបបានរុះរើលបងមែនបានលើអត់បានស្អាតអញ្ចឹងយើងមកនោះសម្អាតបន្ថែមទៅដើម្បីបានដីវាលទៅគ្រួសារដែលបានចាប់ឆ្នោតលោនោះឃើញទលាយបានគាត់ចូលមកសាងសង់ដូចអាផ្ទះកំពុងធ្វើបាន2ខ្នងទៀតបាទអាជ្ញាធរក្រុងបាត់ដំបងមានគម្រោងបែងចែកដីសួនសាធារណៈឲ្យពលរដ្ឋដែលរស់នៅតាមសំណង់អាណត្តិបតីចំនួន82គ្រួសារជំហានទី1គេនឹងប្រគល់ដីឲ្យពលរដ្ឋចំនួន30គ្រួសារចំណែកពលរដ្ឋផ្សេងទៀតនឹងធ្វើការបែងចែកដីជាបន្តបន្ទាប់បានលោកនាងទស្សនិកជនជាទីមេត្រីបរិមាណក្តាមសេះដែលត្រូវផ្គត់ផ្គង់នៅលើទីផ្សារក្នុងខេត្តកែបនិងលក់ចេញទៅក្រៅមានចំនួនប្រហែល2តោនក្នុងមួយថ្ងៃដើម្បីរក្សាធនធានក្តាមទាំងនេះមិនឲ្យធ្លាក់ចុះនៅពេលខាងមុខអង្គការក្រៅរដ្ឋាភិបាលបានបង្កើតធនាគារក្តាមកាលពីឆ្នាំ2008ដើម្បីបង្កើនចំនួនក្តាមសេះនិងចូលរួមលើកកម្ពស់ជីវភាពរបស់អ្នកនេសាទលោកជួបសេរីរដ្ឋរាយការណ៍ព័ត៌មាននេះខេត្តកែបគឺជារមណីយដ្ឋានមួយដ៏ទាក់ទាញដែលអាចឲ្យអ្នកទេសចរសម្រាកលំហែនិងពិសាក្តាមសេះធម្មជាតិដោយមើលឃើញពីភាពចាំបាច់នៃការអភិរក្សធនធានក្តាមសេះសហគមន៍នេសាទភូមិថ្មីនៅសង្កាត់ព្រៃធំបានបង្កើតធនាគារក្តាមក្រុមកិច្ចឧបត្ថម្ភនិងជួយជ្រោមជ្រែងពីអាជ្ញាធរភូមិរដ្ឋបាលជលផលនិងអង្គការកូរិនដែលបានបង្កើតជាឥណទានក្តាមជាវិធីសាស្ត្រដើម្បីអភិរក្សក្តាមសេះបេឡាធនីគាក្តាមអ្នកស្រីកែវចន្ទធឿនមានប្រសាសន៍ថា
ទិន្នផលក្តាមសេះនាពេលបច្ចុប្បន្នមានការកើនឡើងបើប្រៀបធៀបទៅនឹងពេលមិនទាន់មានធនាគារក្តាមពីមុនមកយើងអត់ដឹងថាមានធនាគារក្តាមអត់អីអញ្ចឹងយើងអត់អាចថាបានដូចថាបានដឹងទុកកូនក្តាមទុកក្តាមដើម្បីធ្វើពូជធ្វើអីអញ្ចឹងពីមុនមកយើងអត់ដឹងអញ្ចឹងតែឥឡូវដូចថាយើងមើលទៅឃើញសពថ្ងៃនេះវារីកចម្រើនរីកចម្រើនកូនក្តាមហ្នឹងព្រោះវាដូចថាក្តាមហ្នឹងវាកើនឡើងព្រោះយើងមានធនាគារក្តាមមានដែលបែចំក្តាមចំអីអញ្ចឹងវាអាចថាមានកូនក្តាមកើនឡើងអញ្ចឹងតែពេលអញ្ចឹងវាអាចថាមើលទៅអ្នកនេសាទយើងអាចទៅហោទៅអីអញ្ចឹងបានច្រើនជាងមុនអ្នកស្រីកែវចន្ទធឿនបញ្ជាក់ថាកំណើនក្តាមសេះកើនឡើងដោយសារសមាជិកម្នាក់ម្នាក់តែងតែយកក្តាមមកប្រគល់ឲ្យធនាគារជាប្រចាំបច្ចុប្បន្ននេះសមាជិកធនាគារក្តាមនៃសហគមន៍នេសាទភូមិថ្មីមានចំនួន28ទូកដើម្បីយកពងក្រៅយកក្តាមពីសមាជិកហ្នឹងក្នុងម្នាក់ដូចថាខ្ចី50ម៉ឺនយកក្តាមបាន1ក្នុងថ្ងៃបើយើងខ្ចី1លានម្នាក់យកក្តាមបាន2ហើយនៅក្នុងធនាគារក្តាមហ្នឹងយើងយកក្តាមយកទៅដាក់នៅក្នុងបែលហ្នឹងរយៈពេល3ថ្ងៃទៅមួយអាទិត្យបានក្តាមហ្នឹងមេក្តាមយកទៅលក់វិញប្រជានេសាទទទួលស្គាល់ថាចំនួនក្តាមមានការកើនឡើងបន្ទាប់ពីមានធនាគារក្តាមប៉ុន្តែការនេសាទខុសច្បាប់នៅតែជាក្តីបារម្ភសម្រាប់ពួកគេកម្មករនេសាទលោកប៉ៅសានអ៊ូប្រាប់ថាការប្រើឧបករណ៍នេសាទខុសច្បាប់មិនត្រឹមតែធ្វើឲ្យហិនហោចដល់ធនធានមច្ឆជាតិប៉ុណ្ណោះទេប៉ុន្តែថែមទាំងប៉ះពាល់ដល់ការនេសាទរបស់ពួកគាត់ទៀតផងអស់មកវាអូសទៅវាអូសត្រូវបត់មិនយកត្រូវបោះយើងអស់ចឹងខាតបងខាតអីចឹងយួនអីចឹងយួនគេច្រើនទូអូគូយួនវាអស់ច្រើនអូម្ដងឯងយួនណា4 500យួនណា3 400ហ្នឹងណា3 400លប់វាអស់ច្រើនណាស់លប់អស់អស់លៀនណាស់ដល់តែគាត់ហ្នឹងតាកតងនឹងបញ្ហានេះនាយខណ្ឌជលផលខេត្តកែបលោកផុនផល្លាទទួលស្គាល់ថាពិតជាមានបទល្មើសនេសាទពិតមែនប៉ុន្តែមានការថយចុះនៅឆ្នាំ2015បើប្រៀបធៀបទៅនឹងឆ្នាំ2014លោកបន្តថាខាងជលផលមានយន្តការ3ដើម្បីទប់ស្កាត់បទល្មើសទាំងនោះគឺការទប់ស្កាត់ការផ្សព្វផ្សាយនិងការបង្ក្រាបក្តាមសេះដែលគ្រប់គុំនៅខេត្តកែបប្រភេទលេខ1មានតម្លៃ30,000ទៅ35,000រៀលក្នុង1គីឡូក្រាមនៅថ្ងៃធម្មតាប៉ុន្តែអាចឡើងថ្លៃរហូតដល់60,000រៀលនៅថ្ងៃបុណ្យឬថ្ងៃឈប់សម្រាកប្រភេទលេខ2មានតម្លៃ20,000ទៅ25,000រៀលនិងប្រភេទលេខ3មានតម្លៃពី10,000ទៅ15,000រៀលក្នុង1គីឡូក្រាមម្ចាស់ទូកនេសាទលោកស្រីង៉ែតសុកជេតថ្លែងថារបរនេសាទអាចជួយឲ្យជីវភាពរបស់លោកស្រីបានធូរធារមួយកម្រិតដែរលោកស្រីបន្តថាសប្តាហ៍នេះទិន្នផលនេសាទមានការកើនឡើងប៉ុន្តែតម្លៃក្តាមមិនមានការកំណត់មួយជាក់លាក់នោះទេគឺអាស្រ័យលើការកំណត់របស់ឈ្មួញខ្ញុំបាននិយាយចំពោះកែគេខ្ញុំនិយាយទៅកែខ្ញុំគាត់សរុបឲ្យពេលមានធំច្រើនអញ្ចឹងគាត់ឲ្យ20,000ឯង100,000 87,000អញ្ចឹងហើយដល់ក្តាមញ៉ែអញ្ចឹង10,000-12,000អីចឹងពោះវាអញ្ចឹងវាអត់ទៀងត្រូវយើងជើងណាចំណេញ30,000-40,000ជើងណាខាតខាតច្រើនហ្នឹងដូចគ្នា
វារស់ស៊ីមានខានចំណេញប៉ុន្តែខានថារស់ស៊ីនេះវាដូចតន់មាត់ជាងយើងរស់ស៊ីប្រាក់ខែដូចថាថ្ងៃហ្នឹងអត់ចឹងចេញទៅឆ្អែកឆ្អែកមួយបានមកហើយខានចំណេញយើងអត់ដឹងហើយប៉ុណ្ណឹងបានមកចឹងខានដោះដូរចឹងណាលោកគ្រូក្តាមសេះអាចពងបានគ្រប់រដូវហើយមេក្តាមសេះដែលមានពងក្រៅផ្ទុកពងចំនួនពី1លានទៅ1លាន5សែនគ្រាប់ការសិក្សាបង្ហាញថាកូនក្តាមដែលញាស់អាចនៅសល់យ៉ាងតិច 50,000 កូនបន្ទាប់ពីញាស់និងបន្ទាប់ពីត្រូវបានពពួកត្រីនិងមឹកស៊ីជាអាហាររបាយការណ៍ស្រាវជ្រាវរបស់មជ្ឈមណ្ឌលមច្ឆជាតិពិភពលោកចេញផ្សាយឆ្នាំ2012ស្តីអំពីការនេសាទនៅកម្ពុជានិងការអភិវឌ្ឍធនធានក្តាមបានផ្តល់អនុសាសន៍សំខាន់ៗមួយចំនួនសម្រាប់រក្សាធនធានក្តាមសេះនៅកម្ពុជានោះគឺការបង្កើតនិងការអនុវត្តបទបញ្ញត្តិលើការនេសាទក្តាមពង្រឹងសមត្ថភាពមន្ត្រីជំនាញជលផលដើម្បីជួយជាបច្ចេកទេសដល់ធនធានក្តាមបង្កើតកម្មវិធីផ្សព្វផ្សាយឲ្យបានច្រើននិងបង្កើនយន្តការនានាសម្ដៅស្វែងរកការគ្រប់គ្រងផ្នែកហិរញ្ញវត្ថុដល់ធនធានក្តាមខ្ញុំជួបសេរីរដ្ឋទូរទស្សន៍អាស៊ីសេរីរាយការណ៍ពីខេត្តកែបបានលោកអ្នកនាងទស្សនិកជនជាទីមេត្រីសហគមន៍ការពារព្រៃឈើស្រុកពុជរដាខេត្តមណ្ឌលគិរីប្តឹងមន្ត្រីប៉ូលីសការពារព្រំដែនខេត្តមណ្ឌលគិរី3នាក់និងនាយសង្កាត់ព្រៃឈើម្នាក់ពីបទឃុបឃិតឲ្យពលរដ្ឋវៀតណាមឆ្លងដែនចូលកាប់ឈើក្នុងព្រៃការពារដោយខុសច្បាប់តំណាងសហគមន៍ប៊ូស្រាបាននាំយកវត្ថុតាងបទល្មើសព្រៃឈើដែលសហគមន៍រឹបអូសបានពីពលរដ្ឋវៀតណាមប្រគល់ទៅឲ្យតុលាការខេត្តនៅថ្ងៃពុធនេះមន្ត្រីខ្លមឺសិទ្ធិមនុស្សស្នើសុំឲ្យមន្ត្រីតុលាការចាត់ការស៊ើបអង្កេតរឿងនេះឲ្យបានត្រឹមត្រូវនិងយុត្តិធម៌នាយកខណ្ឌរដ្ឋបាលព្រៃឈើខេត្តមណ្ឌលគិរីលោកវងសុកសេរីចាត់ទុកបណ្ដឹងនេះថាជាសិទ្ធិរបស់ពលរដ្ឋប៉ុន្តែលោកសន្យាស្រាវជ្រាវបន្ថែមទៅលើមន្ត្រីដែលរងការចោទប្រកាន់នេះលោកនាងទស្សនិកជនជាទីមេត្រីសាលាក្តីខ្មែរក្រហមដែលមានកំណើតតាំងពីឆ្នាំ2006រហូតមកទល់ឆ្នាំ2016នេះនៅតែបន្តកិច្ចដំណើរការជំនុំជម្រះរឿងក្តីអតីតមេដឹកនាំជាន់ខ្ពស់ខ្មែរក្រហមតាក់ទងនឹងបទអុក្រិដ្ឋប្រព្រឹត្តនៅក្នុងរបបកម្ពុជាប្រជាធិបតេយ្យចន្លោះពីឆ្នាំ1975ដល់ឆ្នាំ1979សូមទស្សនាកិច្ចសម្ភាសន៍របស់លោកលេងម៉ាលីជាមួយមន្ត្រីនាំពាក្យនៃសាលាក្តីខ្មែរក្រហមលោកនិតភត្រាស្ដីពីសមិទ្ធផលនៃសាលាក្តីនេះបន្ទាប់ពីបានបញ្ចប់សំណុំរឿង001វគ្គ1និងបញ្ចប់ពីការស៊ើបអង្កេតជនសង្ស័យមួយរូបក្នុងសំណុំរឿង004បាទលោកនេះភេត្រាតើដំណើរការចំនួនជំរះក្តីអតីតមេដឹកនាំខ្មែរក្រហមនៅក្នុងឆ្នាំ2015នេះមានដំណើរការវិវត្តយ៉ាងម៉េចខ្លះបាទបាទនៅក្នុងឆ្នាំ2015នេះគឺដំណើរការរបស់តុលាការបានធ្វើសកម្មភាពយ៉ាងច្រើននៅក្នុងដំណើរការស្វែងរកការពិតនិងយុត្តិធម៌ជូនដល់ប្រជាជនកម្ពុជាដែលនៅក្នុងនោះតាក់ទងជាមួយនឹងការបើកសវនាការទៅលើបណ្ដឹងសាទុកនៅក្នុងសំណុំរឿង002វគ្គ1ការបន្តសវនាការរបស់អង្គជំនុំជម្រះសាលាដំបងទៅលើសំណុំរឿង002វគ្គ2ប្រឆាំងទៅនឹងជនជាប់ចោត2រូបគឺលោកនួនជានិងលោកខៀវសំផនហើយនឹងមានការវិវត្តចុងក្រោយថ្មីថ្មីរបស់សំណុំរឿង0304ដោយសហចៅក្រមស៊ើបអង្កេតអន្តរជាតិបានដាក់ជនសង្ស័យចំនួន4រូបឲ្យស្ថិតនៅក្រោមការត្រួតពិនិត្យពីបទឧក្រិដ្ឋមួយចំនួនដែលត្រូវបានចោទប្រកាន់នៅក្នុងអំឡុងពេលនៃរបបកម្ពុជាប្រជាធិបតេយ្យហើយនឹងមួយទៀតតកតងជាមួយនឹងការចូលរួមរបស់ជនរងគ្រោះដែលមានការកើនឡើងពីមួយថ្ងៃទៅមួយថ្ងៃក្នុងការគ្រប់គ្រងទៅលើដំណើរការតុលាការនិងការស្វែងយល់បន្ថែមអំពីដំណើរការសវនាការរបស់សាលាក្តីខ្មែរក្រហមក៏ដូចជាកិច្ចការងាររបស់ការិយាល័យរដ្ឋបាលនៅក្នុងការគៀងគរថវិកាជំនួយសម្រាប់គ្រប់គ្រងទៅលើដំណើរការរបស់តុលាការទាំងឆ្នាំ2015និងគម្រោងឆ្នាំ2016និង2017ខាងមុខបាទ
បាទតើតួនាទីសាធារណជនវិញតើមានការចូលរួមនៅក្នុងកិច្ចដំណើរការក្តីនេះយ៉ាងម៉េចដែរមានការថយចុះឬក៏កើនឡើងនៅក្នុងឆ្នាំ2015នេះបាទបាទនៅក្នុងការចូលរួមរបស់សាធារណជនគឺយើងឃើញថាមានការចូលរួមយ៉ាងច្រើនពីមួយថ្ងៃទៅមួយថ្ងៃតាំងតែពីឆ្នាំ2006រហូតមកដល់ឆ្នាំ2015នេះគឺយើងមានសាធារណជនរហូតដល់ជាង28ម៉ឺននាក់ហើយដែលបានមកទស្សនកិច្ចសិក្សាក៏ដូចជាចូលរួមសវនាការដោយផ្ទាល់នៅសាលាក្តីខ្មែរក្រហមនេះហើយចំនួនផ្សេងទៀតគឺយើងបានជួបបស្រ័យតាក់ទងជាមួយពួកគាត់នៅតាមមូលដ្ឋាននៅតាមសាលារៀននៅតាមវិទ្យាល័យសកលវិទ្យាល័យមហាវិទ្យាល័យនានានៅក្នុងទូទាំងប្រទេសកម្ពុជាហើយសរុបទាំងអស់ដែលយើងបានបស្រ័យតាក់ទងជម្រាបជូនពួកគាត់អំពីការវិវត្តថ្មីថ្មីរបស់តុលាការដំណើរការវិវត្តជុំវិញសំណុំរឿងជន់ជាប់ចោតអ្នកណាខ្លះសារៈសំខាន់នៃតុលាការនឹងយ៉ាងម៉េចគឺយើងបានជួបជាមួយពួកគាត់ហើយសរុបទាំងអស់ប្រជាជនទាំងអស់គឺប្រមាណជាកន្លះលានអ្នកហើយតែយើងបានធ្វើការដោយផ្ទាល់ដើម្បីផ្សព្វផ្សាយជូនពួកគាត់ពីព្រោះថាការផ្សព្វផ្សាយការយល់ដឹងអំពីនីតិវិធីតុលាការនេះគឺជាសារៈសំខាន់មួយដែលពួកគាត់ត្រូវតែទទួលបានហើយទី1ឆ្លើយតបទៅនឹងសិទ្ធិទទួលបានព័ត៌មានទី2គឺដើម្បីឲ្យពួកគាត់បានយល់អំពីនីតិវិធីនៅតុលាការនិងចូលរួមជាមួយនឹងតុលាការពីព្រោះថាយុត្តិធម៌មួយដែលមាននៃខ្លឹមសារពេញលេញគឺទាល់តែមិនមែនត្រឹមតែស្ថិតនៅលើសាលក្រមដែលរកឃើញថានរណាជាអ្នកទទួលខុសត្រូវនោះទេនរណាជាអ្នកទទួលខុសត្រូវចំពោះក្រិតកម្មដែលកើតឡើងនោះទេប៉ុន្តែការយល់ការទទួលបានព័ត៌មានការយល់ដឹងរបស់សាធារណជនទៅលើដំណើរការនីតិវិធីនេះក៏ជាកិច្ចការសំខាន់មួយដែរដើម្បីបំពេញខ្លឹមសារនៃយុត្តិធម៌នេះបាទមួយទៀតរឿងគម្រោងថាវិការនៅក្នុងឆ្នាំ2016 2017ខាងមុខនេះតើខាងសាលាក្តីនឹងជួបប្រទះបញ្ហានឹងទៀតទេឬក៏មានគ្រប់ហើយបាទបាទទី1គឺតាក់ទងជាមួយនឹងគម្រោងថាវិការឆ្នាំ2015គឺយើងទទួលបានគ្រប់គ្រាន់ហើយទាំងភាគីជាតិនិងភាគីអន្តរជាតិនៅក្នុងគម្រោងថាវិការចំនួន 33.7 លានដុល្លារអាមេរិកដែលភាគីជាតិនិងអន្តរជាតិត្រូវចំណាយហ្នឹងគឺនៅក្នុងនោះគឺចំនួន6លាន7សែនដុល្លារយើងសម្រាប់ភាគីជាតិយើងបានគ្រប់គ្រាន់ហើយសម្រាប់ភាគីអន្តរជាតិក៏គ្រប់គ្រាន់ដែរនៅក្នុងគម្រោងថវិការបស់ភាគីជាតិចំនួន6លាន7សែនដុល្លារនេះគឺយើងទទួលបានពីរាជរដ្ឋាភិបាលកម្ពុជាចំនួន4លាន1សែនដុល្លារដែលនៅក្នុងនោះគឺ1លាន6សែនដុល្លារសម្រាប់ចំណាយលើប្រតិបត្តិការទូទៅរបស់តុលាការមានថ្លៃទឹកថ្លៃភ្លើងថ្លៃអាគារនិងថ្លៃសេវាដឹកជញ្ជូនការព្យាបាលទៅលើជនជាប់ចោតជាដើមហើយនឹងទី2គឺថវិកាចំនួន2លាន5សែនដុល្លារគឺសម្រាប់ចំណាយទៅលើប្រាក់បៀវត្សរ៍របស់មន្ត្រីបុគ្គលិកជាតិហើយនៅសល់2លាន5សែនដុល្លារទៀតគឺយើងទទួលបានពីប្រទេសម្ចាស់ចំនួនផ្សេងៗនៅក្នុងនោះគឺមានសហគមន៍អឺរ៉ុបក៏បានផ្ដល់ថវិកាមកឲ្យសាលាក្តីខ្មែរក្រហមប្រមាណជា2លានអឺរ៉ូដែរហើយថវិកានេះក៏បានផ្ដល់ទៅឲ្យភាគីអន្តរជាតិផងដែរបាទបាទសូមអរគុណលោកណេតផេត្រាដែលបានផ្ដល់បទសម្ភាសដល់ទូរទស្សន៍អាស៊ីសេរីបាទបាទសូមអរគុណលោកលេងម៉ាលីហើយសូមអរគុណក្រុមការងារវិទ្យុនិងទូរទស្សន៍អាស៊ីសេរីហើយសូមអរគុណប្រិមិត្តដែលកំពុងតែតាមដានស្ដាប់ក៏ដូចជាទស្សនាទូរទស្សន៍អាស៊ីសេរីយើងខ្ញុំសូមថ្លែងអំណរគុណចំពោះការយកចិត្តទុកដាក់របស់អស់លោកលោកស្រីបាទបាទអរគុណបានលោកនៅនាងកញ្ញាទៅបានទស្សនាទូរទស្សន៍អាស៊ីសេរីផ្សាយចេញពីរដ្ឋធានី Washington សហរដ្ឋអាមេរិកខ្ញុំបាទតាំងសារ៉ាដាព្រមទាំងក្រុមការងារទាំងអស់នៃទូរទស្សន៍នៅវិទ្យុអាស៊ីសេរីសូមជូនពរលោកនៅនាងកញ្ញានិងក្រុមគ្រួសារទាំងអស់ឲ្យជួបប្រកបតែនឹងសេចក្តីសុខគ្រប់ប្រការខ្ញុំបាទសូមអរគុណនិងសូមជម្រាបលា